Welcome to my vlog. ចង់ sharing នេះជាវីដេអូដែលខ្ញុំកំផាសលឿងខ្ញុំធ្វើអីខ្លះចឹងថ្ងៃទី1ខ្ញុំទៅជួបពេទ្យធ្ងន់ដោយសារខ្ញុំទៅពីទៅវាដាច់វារបូតដែកអញ្ចឹងទៅងើបមកគឺថាទៅពេទ្យថ្មីតែម្ដងទៅមកយើងទៅ Starbucks យើងទៅវាយខ្សែពេលល្ងាច and then ចូលថ្ងៃស្អែកគឺខ្ញុំមាន dating ជាមួយនឹង boyfriend ខ្ញុំអញ្ចឹងខ្ញុំទៅធ្វើក្រចករងចាំគាត់ត្រឡប់មានពី interview វិញហើយយើងក៏ have a nice date together and តោះមកយើងវាយសីថ្ងៃស្អែកទី2យើងអត់ទៅណាទេតែបានទៅវាយសីខាងស្អែកក្រោយមកខ្ញុំបានទៅ dating មួយគាត់នៅហាងកាហ្វេមួយកន្លែងនៅឯសានសុកហើយយើងជិះឆាត់គ្នាអង្គុយមើល sunset អីចឹងទៅនិយាយរឿងក្នុងចិត្តអីចូលថ្ងៃស្អែកទៅ pick up គាត់ហូបបាយស្រូបព្រលឹមឡើងដើម្បីហើយចឹងទៅខ្ញុំលេងមួយនឹងកូនឡាពីខ្ញុំនៅផ្ទះអរគុណសម្រាប់ការតាមដានវីដេអូ។ Thank you. Bye bye. Have a nice day.